ដងដងដើមចេកទេសនៅជាឋានកិច្ចសាកម្មអូកន្លែងនេះជាកន្លែងដំដាលចេកទេសដល់សិស្សានុសិស្សយុវជនមកយើងហើយព្រឹកមិញនេះយើងបានអប់រំមកព្រឹកមកព្រឹកពេញដល់សិស្សនិស្សិតរបស់យើងហើយឡើយនេះលោកនាយកបាននាំសម្រាប់គាត់អនុវត្តផ្ទាល់មកឃើញកន្លែងអនុវត្តផ្ទាល់ក៏សិស្សរៀនរៀនគេហៅថានេះបច្ចេកទេសវិជ្ជាជីវៈបច្ចេកទេសអញ្ចឹងហ៎បាទវិជ្ជាជីវៈនឹងបច្ចេកទេសបច្ចេកទេសនឹងវិជ្ជាជីវៈនិយាយពោលភាសាអីក៏បានបាទហើយសិស្សប្រហែល100នាក់ទៅឆ្នាំនេះយើងមានសិស្សចុះឈ្មោះចូលរៀនជាជំនាញគ្រប់ជំនាញទាំងអស់កម្រិតសញ្ញាបត្រជាន់ខ្ពស់បច្ចេកទេសយើងមាន784នាក់ហើយក្នុងនោះជំនាញរថយន្តគឺយើងមានរហូតដល់345នាក់ណាហើយជំនាញនេះខាងរដ្ឋាភិបាលគាត់គាត់ថាបាល់អង្គការហើយនឹងមានប្រព័ន្ធដៃគូដៃគូគាត់ជួយដល់ផ្នែកហើយរដ្ឋាភិបាលជួយ support លើសម្ភារៈឧបករណ៍សម្ភារៈហើយជាងសិស្សចោះឈ្មោះរៀនអីយ៉ាងម៉េចទៅសិស្សយើងទទួលសិស្សគ្រប់ប្រភេទទាំងមកពីគ្រប់ខេត្តក្រុងហើយជាពិសេសយើងលើកទឹកចិត្តឲ្យសិស្សនារីសិស្សមានពិការភាពសិស្សជនជាតិដើមភាគតិចហើយនិងសិស្សមានជីវភាពខ្វះខាតហើយយើងទទួលឲ្យពួកគាត់មករៀនហើយជំនាញខ្លះដូចជាជំនាញខាងមេកានិកឧស្សាហកម្មដែលយើងហៅថាកម្មន្តសាលនេះគឺមានប្រាក់ឧបត្ថម្ភរហូតដល់តាមរយៈគម្រោង FOC មានប្រាក់ឧបត្ថម្ភដល់60ដុល្លារក្នុងមួយខែសម្រាប់នារីលើកទឹកចិត្តទាំងស្រុងហើយលើកទឹកចិត្តនារីឲ្យ 100% មកណាហើយអគិសនីក៏យើងបានទទួលប្រាក់ឧបត្ថម្ភពីគម្រោង FOC ដែរ60ដុល្លារដែរតែបានតែ 50% ឯងណាហើយសិននារីយើងច្រើននេះនារីឆ្នាំនេះចូលឈ្មោះអាន25រូប25នាក់ឡើងណែអានេះយើងយកមួយឆ្នាំឬក៏យ៉ាងម៉េចដែររឹកកម្រិតជាន់ខ្ពស់បច្ចេកទេសនេះគឺយើងរៀន2ឆ្នាំប៉ុន្តែសាលាខ្នាគឺយើងបរៀនពេញម៉ោងព្រឹកល្ងាចមួយថ្ងៃ7ម៉ោងកន្លះហើយរៀនមួយឆ្នាំទី2ឲ្យគាត់ទៅធ្វើការនៅរោងចក្រដៃគូក្រុមហ៊ុនរោងចក្រសហគមន៍ដៃគូមួយវិជាឋានឲ្យគាត់ចុះកម្មសិក្សាឬហាត់ការហើយគាត់មកបំពេញបន្ថែមនៅមុខវិជ្ជាដែលសល់នៅពេលយប់តាមបីគាត់អនុវត្តឲ្យបានច្រើនហើយក្រុមហ៊ុនគាត់ចង់បានការចុះកម្មសិក្សាវែងពី6ខែទៅ9ខែយើងធ្វើបែបនេះមុននឹងយើងធ្វើបែបនេះបានគឺយើងមានការតិចគ្នាជាមួយក្រុមហ៊ុនដៃគូក៏ច្រើនច្រើនលើកច្រើនសារដើម្បីសម្រេចគ្នាថាពួកជាទូទៅក្រុមហ៊ុនក៏អត់ទៅចង់បាននិស្សិតដែលទៅរៀនគាត់ចាប់មួយឆ្នាំទៅប៉ុន្តែពេលដែលយើងបញ្ជូនទៅសាកល្បងការយើងអនុវត្តសាកល្បងនៅឆ្នាំ2021-22ឃើញថាជោគជ័យក្រុមហ៊ុនគូមិនខ្មែរគាត់បានផ្ដល់ធៀបចូលត្រឡប់មកវិញថានិស្សិតយើងដែលចេញទៅចប់ឆ្នាំទី1ទៅធ្វើកម្មសិក្សានេះបើប្រៀបធៀបជាមួយនឹងនិស្សិតដែលចប់សញ្ញាបត្រជាន់ខ្ពស់បច្ចេកទេសគឺកម្រិតការងារផលិតភាពការងារខុសគ្នាតែរយៈពេលទៅ2ទៅ3ខែទេអញ្ចឹងគាត់អាចធ្វើការងារប្រំសងគ្នាអញ្ចឹងការរុញទៅគាត់អនុវត្តនៅកម្មសិក្សានៅរោងនៅក្រុមហ៊ុនដៃគូសហគ្រាសនេះគឺជាប្រយោជន៍ពួកគាត់គាត់រៀនជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដាច់ខាតតម្រូវឲ្យយើងអនុវត្តឲ្យបានច្រើនទ្រឹស្ដីឲ្យតិចទ្រឹស្ដីយើងអនុវត្តបរិញ្ញាបត្រទ្រឹស្ដីតែ 40% ទេអនុវត្ត 60% ទាំងក្នុងរោងជាងនៅសាលាអូនេះកន្លែងនេះបដ ாய் ម៉ាស៊ីនអីបដ ாய் នេះដោយសារកន្លែងនេះគេហៅថាជាជំនុំដំដំដាលដែលរដ្ឋាភិបាលយើងបានផ្ដល់ឱកាសដល់យុវជនសិស្សនិស្សិតអីមករៀនចំណេះជំនាញស្មារតីក៏ផ្សាយបីបានដឹងទៅទៀតញ៉ឹងយើងផ្សាយទីតុបរងជានឹងជាថ្នាក់រៀនផងជាថ្នាក់រៀនអនុវត្តផងរៀនទ្រឹស្ដីនៅទីនេះទៅហើយអនុវត្តនៅទីនេះទៅយើងមានឧបករណ៍សម្ភារៈអីចឹងទៅរៀនព្រឹកផងងាកផងរៀនយប់ផងងាកផងតែពីពេលហ៎ពីពេលហើយយើងមានការរៀនពន់ភាសាអង់គ្លេសនៅបងខៃត្រង់ហ្នឹងហើយគឺយើងអត់ឲ្យពួកគាត់ត្រឡប់ទៅផ្ទះទេវាហានិភ័យទៅជីមកវាហានិភ័យគ្រោះថ្នាក់ចរាចរណ៍នោះវាខ្ពស់អញ្ចឹងវិជាឋានបានរៀបចំឲ្យមានការបំពន់ភាសាអង់គ្លេសនៅម៉ោង12កន្លះដល់ម៉ោង2ហើយគាត់កុំឲ្យគាត់ទៅឲ្យគាត់នៅសាលាបានន័យថាមកពីផ្ទះតែមួយពេលដល់ម៉ោង5ឬ5:30នាទីចេញទៅផ្ទះតែមួយពេលនេះយើងមិនចង់ឲ្យគាត់មានការចរាចរណ៍ដងផ្លូវច្រើនគឺមានហានិភ័យខ្ពស់
ហើយអ្នកដែលប្រាថ្នាចង់រៀនអីបានទទួលមិនដឹងច្រើនទេហើយសោះចង់ឈ្មោះរៀនក្នុងជាម្ដលដំដាលយើងនេះច្រើនទេមានយើងជំរុះអីខ្លះទេយ៉ាងម៉េចដែរឬក៏ខ្វះសេះទេយើងអត់ឆ្នាំនេះយើងចង់ឈ្មោះចូលរៀនកើតឡើងទ្វេដងអទ្វេដងហើយយើងចង់អំពាវនាវដល់បងប្អូនហ្នឹងយុវជនតើគាត់ដែលមានជីវភាពខ្វះខាតហើយគាត់ត្រូវការជំនាញចែកទេដើម្បីចិញ្ចឹមជីវិតខ្លួនគាត់ជាគ្រូប៉ុន្តែគ្រូអូខេហ្នឹងហើយគាត់ត្រូវការចិញ្ចឹមជីវិតត្រូវមានជំនាញហើយទៀតជំនាញនេះវាប្រើប្រាស់ពេលខ្លីហើយទទួលបានប្រាក់ឧបត្ថម្ភហើយសម្រាប់ការងារធ្វើហ្នឹងហើយភាគច្រើនទូទៅក្រោយពីយើងដាក់អនុវត្តអាវិធីសាស្ត្រខ្លះនេះមកគឺអត្រាដែលគាត់ទៅមានវិយោគអាចនិយាយបានថាគាត់មានការងារធ្វើនៅឆ្នាំទី2ដល់ឆ្នាំទី1គាត់មានការងារធ្វើបានគាត់ទៅហាត់ការមិនប៉ុន្តែគាត់មានប្រាក់ឧបត្ថម្ភពីក្រុមហ៊ុនមកហ្នឹងហើយជាងគាត់ដោះស្រាយជីវភាពបានដោយគាត់មិនបាច់ចំណាយថវិកាដែលទៀតទេហាត់ការបានពង្រឹងសមត្ថភាពជំនាញខ្លួនឯងផងបានថវិកាហើយបានបាត់ពិសោធន៍អាវត្តសតហើយអាចជាប់ពីហាត់ការយើងអាចចូលធ្វើការងារហាត់ការព្រោះក្រុមហ៊ុនគាត់មើលអេរយាប័តយើងល្អទៀតយើងបានយុវជនទាំងអស់ត្រូវកែអេរយាប័តខ្លួនត្រូវតើសុភាពរៀបសារមានសិលធម៌មានគុណធម៌មានជំនាញហើយមានទាំង hard skill មានទាំង soft skill ពីរណាអរតេណាចង់មកមើលនេះជាដំណឹងសម្រាប់បុត្របស័តយើងទូទៅដែលចង់ឲ្យកូនចៅបានចេះដឹងផ្នែកចំណេះជំនាញហើយមកសិក្សានៅចំដល់ចេះកទេសសាសនាហើយរៃរដ្ឋាភិបាលឲ្យហារុកកប្រមាណដូចជាជំនាញមីតិចជំនាញបំសាបានប្រាក់ហុកកោរៀនជាន់ពូនេះបានប្រាក់ហុកកោ60ដុល្លារក្នុងមួយខែតាមរយៈចំនួនរបស់ស៊ីចំនួនទូទៅទាំងអស់ដែលរដ្ឋាភិបាលឲ្យ 100% ហ្នឹង 100% គឺអត់មានបង់ប្រាក់អីទេគឺរាប់ពាន់ហើយអរនេះអរគុណអស់គ្នាតាមរយៈរដ្ឋាភិបាលយើងបកប្រាក់ហុកកោមើលទឹកសម្ភារៈនេះបោទំនើបតាមចុងក្រោយតាមរយៈអង្គការដៃគូយើងគម្រោងនេះតាមរយៈគម្រោង A Good Neighbor ប៉ុន្តែគាត់សហការគ្នាជាមួយនឹង LG ហើយគាត់រៀបប្រព័ន្ធទុកទៅ version ចុងក្រោយហើយយើងទីមួយឥឡូវនេះយើងប្រែខ្លាយបន្ទប់នេះទៅជាបន្ទប់អនុវត្តជាក់ស្ដែងទីទៀតយើងទៅជែកគ្នាជាមួយក្រុមហ៊ុនថាសិស្សចូលរៀនគឺត្រូវដោះឲ្យទៅឡើងវិញចុះព្រោះបន្ទប់ទៅជា show room ចេះវាអត់មានអីផលិតភាពអីទេអញ្ចឹងគាត់យើងចង់ឲ្យអនុវត្តខូចខាតយើងដោះដូរជួសជុលហ្នឹងខ្លាយជារបស់របស់យើងសិននិស្សិតយើងហើយបងសម្រាប់ព្រឹកមិញបានចូលទេបានចូលស្ដាប់ទេ2ម៉ោងទេចាំអីខ្លះយើងសិស្សយើងកាន់ឡើងយើងខ្លាយដាក់រៀនទៅជាទទួលផ្នែកអរវត្តផងដាក់រៀនផងគឺយើងសំប្រាក់យើងឥឡូវក៏ទំនើបហើយហ្នឹងហើយតែយើងឥឡូវឆ្នាំនេះយើងគាត់ចាស់ពេញនេះដល់រៀនរបស់ណាពេញអស់ពេញតែគាត់សម្រាប់ខ្លះនៅក្រុមដើមជើងខ្លះនៅផ្ទះដែរគាត់ដល់ម៉ោងរៀនម៉ោងម៉ាម៉ោងរៀនចូលយើងចូលវិញថ្ងៃនេះគឺយើងចូលវិញម៉ោង2ម៉ោង2ដល់ម៉ោង5ហើយពីព្រឹកយើងរៀនម៉ោង7កន្លះដល់ម៉ោង12អញ្ចឹងមួយថ្ងៃយើងរៀនដល់7ម៉ោងកន្លះអេល្អនេះអាមកវិជ្ជានេះជំនាញនៅក្នុងទីផ្សារការងារទីផ្សារខ្លាំងហ្មងនៅមានអគិសនីយើងនៅមានកំមន់ផ្សារនៅខាងកលាំងផ្សារទៀតប៉ុន្តែដោយសារពេលវេលាហើយម៉ោងបងសិស្សជំនាញអញ្ចឹងទៅយើងមានបន្ទប់កុំព្យូទ័របន្ទប់កុំព្យូទ័រយើងមាន5 6បន្ទប់ដែរពាក់កុំព្យូទ័រពេញលេញតាមរយៈគម្រោងរដ្ឋផងតាមរយៈដៃគូផងតាមរយៈអីដាក់ដៃចុះគាត់នេះល្អហើយណាមកពីណាពីនេះខ្លះនេះហ៎មកពីខាងណាខ្លះយើងមកខែណាខ្លះបងឆ្នាំងបងឆ្នាំងណាមកខែម្នាក់មួយម្នាក់មួយប្រាប់ណាណាណាបងចាំតកែវហើយស្រៈដោយណាដល់ត្រាក់ដល់ផ្ទះបងប្អូនឬក៏ជួលផ្ទះគេអីណាជួលផ្ទះហ្នឹងហើយសំចៃណាចំណាយចៃវាអីចង់ហឺហា
ំណាយខុសរបៀបអីអីណាអ្វីដែលចាំបាច់យើងចំណាយហើយជាពិសេសយកពេលវេលាទំនេរគឺត្រូវតែបង្កើនសមត្ថភាពជំនសិក្សាស្រាវជ្រាវហើយភាសាគេបន្ថែមទៀតមកឲ្យរៀនបំបានបងតែយើងយកកម្រិតទៀតសាលាយកកម្រិតទៀតទៅគាត់យកតែខែដល់$15 ទេហើយយើងជួលគ្រូពីអស់បាត់ហើយ IFL ឲ្យមកណោះគ្រូមកអាត្រូវចេះណាភាសាបរទេសអង់គ្លេសហ្នឹងត្រឹមប្រែទៅហើយពួកយើងត្រូវការនេះអាមេកានិកស្អីស្អីនេះខាងសិនអីអីនេះចេះកទេសភាសាតែយើងចេះភាសាយើងទៅយកព័ត៌មានពីអាសម័យ Digital ពីតាមរយៈអ៊ីនធឺណិតពី YouTube ហើយគេប្រើសិនភាសាបរទេសបានយើងអត់ថាយើងអត់ចេះបានន័យថាយើងវាមិនដឹងយកអារូបមន្តហ្នឹងមកមិនកើតយកបច្ចេកវិទ្យាហ្នឹងមកមិនកើតវាយើងវាអត់បានរៀនភាសាបើយើងរៀនវាជាជាមួយបានច្រើនហ្នឹងខំរៀនណាកូនអស់នេះខំរៀនយកចំណេះជំនាញទៅប្រើការបានផលខ្លួនឯងផងព្រោះសារផងមិនច្បាស់តែរៀនតែប្រសិនជាទេគេគ្រូក្លាសទេគេមានរៀនទូទៅកោអស់ណាសុខបាយណាសុខបាយសុខបាយខំរៀនហើយគេគាត់ស្គប់គាត់ជំនាញអីតាមអត់អីគឺអត់អីចប់តាមនេះទៅវិញហ្នឹងហើយហ្នឹងនឹងហើយច្រើនតែហើយអត់អីស្មាដល់ពេលទៅវិញដែរគាត់នឹងអមព្រោះចង់ផ្សាយនេះឲ្យបានជាដំណឹងដល់យុវជនយើងដែលត្រូវការចំណេះជំនាញសម្រាប់អលីហើយមកថ្ងៃក្រោយគាត់ត្រេសម្រាប់ឬសម្រាប់តែយើងមានអង្គការអញ្ចឹងទំនើបសំរុំតែទំនើបអង្គការនេះរៀននេះក៏ស្អាតដែរខានអ្នកសម្រាប់តែប្រឹងមិញបានចូលស្ដាប់ដែរអឺហើយស្ដាប់មកទីផ្លៃអស់រើសំខាន់យើងមានដាច់ជំនាញហើយមានគុណធម៌ណាណាគេបកទៅលើយើងដាក់កម្មវិធីថាចូលស្អាតទីស្អាតនេះភៅហ្នឹងបាទភៅលោកមួយដែរអត់បានគ្រប់គ្នាទេណាអានខ្លះខ្លះទេណាណាឡើយឆ្លើយសំណួរបាទអត់ឆ្លើយអត់បានណាយើងថាទីតាំងយើងវាក្តៅមកយ៉ាងឲ្យក្តៅអូចំណាយច្រើនណាស់ចំណាយណាហើយយើងឥឡូវយើងឧបករណ៍សម្រាប់ឲ្យវាពត់ទំនើបតែសិនដំណងរត់ពុះពងជូនណាតសិនដំណងរត់យើងចំណាយដល់ទុនជូនទៅមិនមានអត់ដៃគូព្រោះមិញគាត់ជួយអញ្ចឹងតែបានដៃគូស្អាតអាចចឹងស្អាតជាងផ្ទះកណ្ដាលដៃគូហើយសុំថែជួយតាមម៉ៃជួយថែជួយអីផងណាអានេះសម្បត្តិរួចសម្បត្តិរបស់យើងនឹងឯងចាត់ទុកថាជារបស់យើងជាអានេះតែគ្រូវាគោថ្ងៃជីវិតទេថាក៏15ខែ6សំទេនៅកោះពេជ្រអូសិតយើងយកទៅបង្ហាញសិតឆ្នាំឯនិស្សិតដែលគាត់ខាងក្រៅខាងគ្រូរបស់ធ្វើទៅហើយគាត់យកទៅហើយគាត់ធ្វើនិស្សិតទាំងអស់អ្នកធ្វើបទបង្ហាញនេះប្រព័ន្ធកោះនេះមានការ៉េមផលិតដោយសូឡានៅក្រមហ្នឹងណាអូនៅក្នុង PC ហ្នឹងឯគេឯនេះតាមប្រព័ន្ធកោះគាត់គេចង់និយាយថាដំណើរការនៃប្រព័ន្ធកោះទៅវាដល់ពេលដែលបើកភ្លើងមកនេះវាកោះទៅជាតកោអូតែប៉ុណ្្នឹងគាត់ទៅកែណាហើយសិតទៀតគាត់ធ្វើនេះអីគូគូដាក់សណ្ឋានដៃអរគុណណាកូនអស់នេះខំរៀនណាខំរៀនឲ្យបានចេះពូកែណេះជំនាញយកទៅជួយជាតិយើងឃើញថាមកជាស្គាល់មកតែគាត់ទៅរួមអឺវាមិនសមបានសំប្រកបដូចហ្នឹងហើយអត់ទេវាហ្នឹងហើយការរំលឹកដាស់តឿនបាទហើយតែស្មារតីគាត់ទៅអស់មែនទេតាមតាមនេះគាត់និយាយថាចូលរួមអស់គ្នាចូលរួមបើគាត់មិនចូលរួមទេជាអត់រួចទេតើអត់រួចទេដូចបីប្រឹងប៉ុណ្ណាក៏តើអត់រួចផងនេះដៃខាងកលាយបងយើងចង់សោះទាំងអស់បានប៉ុណ្ណាក្នុងសាលាយើងគិតចន្ទៈក្លេវៈក្លេហើយច្រើនគាត់រវៈក្លេយើងគ្រប់ចិត្ត700 800នេះឯងបងបងនេះប្រព័ន្ធគាត់ធ្វើនេះយកតាំងណានេះនេះអស់ហើយយើងជួប5000ដុល្លារជាងអូអានេះគាត់ទំសើឆ្នាំឆ្នាំហ្នឹងនេះនិស្សិតយើងធ្វើគ្រូគាត់ដឹកនាំនិស្សិតធ្វើដល់ពេលបើកប្រព័ន្ធបញ្ជាទៅ
អានេះផលិតករនេះអូផលិតករតែនេះយើងផលិតឲ្យប្រព័ន្ធសូឡាប៉ុន្តែដោយសារយើងអត់មាននេះរ៉ូបូតគាត់ចាប់អានេះចាប់ពេលហើយចាប់ហើយយកទៅចាក់លៀងហើយចាក់ពេញតកអញ្ចឹងយើងរ៉ូបូតនេះយើងបន្ថែមនេះផលិតករផលិតករមិនសិនផលិតករដើរដោយថាអំពូលសូឡាប៉ុន្តែយើងគ្រាន់តែធ្វើជាស៊ីមឡេតើជាគំរូថាព្រោះយើងត្រូវប្រើប្រព័ន្ធសូឡាអត់គ្រប់យើងប្រើភ្លើងបន្តែយើងគ្រាន់តែបំពាក់តែសូឡាមកគឺយើងអាចផលិតនៅក្នុងផ្ទះហើយជួសស្នាដៃពួកគាត់និស្សិតដែរយើងយកត្រៀមទៀតចាំយកទៅនិស្សិតគូបាត់ដឹកនាំជាងប្រព័ន្ធស្រោចស្រពប្រើដោយថាអំពូលសូឡាហើយជាតាម app ចឹង app តាមទូរស័ព្ទនៅកាន់ទៅដំណើរទៅនៅផ្ទះណាហើយគាត់អាចកំណត់ពេលវេលាស្រោចស្រពកំណត់ឲ្យទៅបោះឲ្យហើយយើងក៏មានប្រព័ន្ធ smart city ដែរប៉ុន្តែនៅរាជសារទុកនៅកន្លែងdepartment គេ smart city ហ្នឹងគឺចូលទៅភ្លើងភ្លឺភ្លើងអីមិនអាហ្នឹងគាត់ហ្នឹងណានេះវាគឺទុំ classe ហ្នឹងគ្រូអីសះរេសះយើព្រឹងមិញបានចូលហ៎អត់បានចូលទេអត់ចូល4000 500000ដៃគុណ500000ក៏យើងទទួលមកមកជំនាញច្រើនដែរហើយសិស្សពីច្រើនជាន់ខ្ពស់គឺគាត់មានសេរីពាក់អញ្ចេះគឺជាន់ខ្ពស់តោះសាស៊ីវ៉ាន់យើងភាគច្រើនភាក់អាវចម្រោះហ្នឹងប៉ុន្តែបើសិនជាគាត់មានលទ្ធភាពទិញក៏គាត់ទិញទៅព្រោះយើងលក់ក៏មិនថ្លៃដែរណាគូហ្នឹងហើយរៀបចំបានល្អមានបាក់ឋានទៅជាតិពួកគាត់ចូលរួមតិចទៀតពួកគាត់ចូលរួមតិចទៀតដើម្បីឲ្យអនាម័យនឹងបានស្អាតតិចក៏ណាមិនឡាជួយជាមកតាមជឿដើម្បីបាំងលុបបានអីគាត់ជួយនឹងស្មាតគាត់ជួយបងអបងទៅផ្លៃផ្លៃស្ដង់តាហើយខាងជីបងនេះគាត់ជួយហើយអូសម្រាប់អីវារ៉ាជឿធ្វើបានបរៀនអូបរៀនណាខ្ញុំមានកើតជំងឺអីខ្ញុំមិនដឹងទេដូរទៅលាងទៅឈាមក៏ដូរឈាមទៅអីនោះខ្វះគ្រាប់ឈាមហើយអាណាប្រឹងប្រែងនិយាយទៅមកតាមវិកចេះហ៎ហើយឆ្ងាយហ្នឹងហើយនឹងខ្ញុំគ្មានអីជួយក្រៅវាជួយជំនាញណាអាចចេះដឹងអីខំថ្ងៃឡើងសម្រាប់ទៅអាចយករឹងយកអីមកចងសម្រាប់ទៅកាត់សេះយើងណាសេះសេះស៊ីវ៉ាន់យើង 1.5 លានអ្នកហ្នឹងហើយហើយថែទាំទាំងអស់គ្នាព្រោះទ្រព្យសម្បត្តិនេះបើខូចទៅអ្នកក្រោយក៏អត់បានរៀនដែរក៏ជួបរួមខ្ញុំគ្រាន់តែបានជាតម្រង់ទិសទេតែអ្វីដែលអនុវត្តឲ្យអ្នកទទួលទន្ទឹកថែសារបន្តក៏ចូលរួមអរគុណអស់នេះបើយើងមិនដាំដើមឈើវាទួយមានដើមឈើនឹងធំហ្នឹងហើយមិនបានមកលុបយកលុបនេះបានលុបបាត់ហើយនេះញូងនេះទៅផាច់ជាតិគុណស្គាល់ហើយខ្ញុំកណាពីមុននៅព្រៃឈើនុងក្នុងនេះនុងគេក៏កោះដួលទេបានល្អមកដាំទុនបានធំវាធំខ្លះកណាដាំធំច្រើនដែរយកដើមធំមកស្រាប់ទៅអាទួយទួយនោះកណាដាំហើយជា3ឆ្នាំអើកណាដាំផាច់ជា2021ណា2021បាទ3ឆ្នាំបាទចាំអានស្តៀងរបស់យើងឡានមកស្ដារដល់គ្រប់គាត់ឡំហើយយើងនេះឡើងទៅថ្ងៃមុនធ្វើសង្គ្រាមណាធ្វើសង្គ្រាមទៅអីនឹងទៅហើយគាត់លេងហើយបាក់ធ្វើទៅកន្លែងចតអើពេលណាយើងផ្សព្វផ្សាយរឿងចោះឈ្មោះនិស្សិតអីនៅចូលរៀនថ្មីបើសម្រាប់ C1 យើងរៀងរត់ដើមខែគឺយើងបើកអូរៀងឈ្មោះគ្រប់អូអូនេះ C1 នេះដែលយើងមានជំនាញសិនជាអគិសនីជួសជុលថែទាំរថយន្ត graphic design ហើយនិងសេវាកម្មកុំព្យូទ័រផ្សារអគិសនីផ្សារដោយធូបផ្សារដោយឧស្ម័នហើយនិងម៉ាស៊ីនលោហៈអីហ្នឹងគឺយើងមានបើកវគ្គហ្នឹងទាំងអស់ហើយនិងចរាយន្តរៀងរាល់ខែរៀងរាល់ខែរៀងរាល់ខែដើមខែដើមខែថ្មីថ្មីយើងចុះឈ្មោះគ្រប់យើងបើកចុះឈ្មោះគ្រប់យើងបើកបើអ្នកអត់គាត់គ្រប់យើងវិជាទៅខែគ្រប់ហើយអត់មានយកលុយយកកាក់ទេអត់យកលុយយកកាក់ទេហើយអត់យកលុយយកកាក់ទេ1,500,000ហ្នឹងហើយអ្នកដែលមានប័ណ្ណសមត្ថកក្រមួយក្រ2ឬប៉ាន់ងាររហានិភ័យបានប្រាក់ឧបត្ថម្ភ 280,000 រៀលក្នុងមួយខែសម្រាប់4ខែទៀតអូនេះសម្រាប់ពលមានញាតិញោមកូនចៅអី
ខ្ញុំកូនចៅអីអត់មានការងារអត់មានចំណេះជំនាញអីនេះមករៀនមករៀននៅនេះមកអត់អស់លុយទេណាហើយនៅខ្ញុំពេញណាហើយនៅបាត់ដំបងអីក៏មានតាមមានទាំងអស់តាមខេត្តជា3សាលាអហើយជំនាញផ្សព្វផ្សាយថ្មីគឺយើងនឹងចោះឈ្មោះចូលរៀនចាប់ពីខែតុលាទៅរហូតដល់ខែមករាយើងចូលរៀនឆ្នាំថ្មីសម្រាប់ជំនាញបច្ចេកទេសយើងស្វាគមន៍ទាំងអស់ជាពិសេសសន្តិរីសន្តិរីលើកទឹកចិត្តហើយដោយសារសាលាយូរយើងមានអបសរកម្មវិធីឆ្លាស់ហ្នឹងគឺរៀនតែមួយឆ្នាំមានការងារធ្វើហើយហ្នឹងហើយអឺទៅទៅបច្ចុប្បន្នមែនប៉ុន្តែមានការងារធ្វើតែម្ដងអូមែនទែនព្រោះនេះជំនាញចាំជីវិតបាត់បាត់បាត់ឡានទៅទៅវ៉ាន់នៃចាក់វ៉ាន់ទៅដល់គុណមុនគុំហ្នឹងអូនខំរៀនខំលោតណាណាអត់ចាស់យើងតែគុណតគុំនេះយ៉ាងតែគុណយ៉ាងណាណាទៅដាក់ហើយហើយដាក់ហើយយើងទៅដល់អត់អីមិនមែនទៅដល់ហើយពូការងារប៉ុណ្ណឹងណាចប់ហើយណាកណ្ដាលហើយអង្គុយមកណាសុខសบายសុខសบายអរគុណចាណាណាហ្នឹងហើយអរគុណណាបាននិមន្តមកដល់អាវ៉ាតកូនកូននេះល្អមែនទេរៀបចំពេលវេលា1000ជាងចាំកណ្ដាលរៀបចំត្រឹមត្រង់តាមមើលបង្គាហ្នឹងហើយ300នេះចាំ1000ទៀតក៏បានណាប្រហែលទៀតក៏បានមិញពេញស្អាតហើយនោះអត់អត់តន់ចូលអស់ហ្មងហ្នឹងហើយចូលអស់ហើយ500តមតបទៀតណាណាបានអរគុណគ្រូអរគុណបងៗគ្រូ